អូខេអ្នកនរគ្នាបាទឥឡូវគឺថាខ្ញុំឲ្យមើលរែងខ្ញុំបន្តិចប្រហ្មបាទខ្ញុំខ្វះតែមួយសើទៀតគឺខ្ញុំបានផ្កាយ2ប្រហ្មបាទវ៉ាហើយខ្ញុំនឹងមកបំពេញផ្កាយ2នេះប្រហ្មអាចមើលបានប្រហ្មបាទគឺថាជាប់លេខ1ច្រើនមែនតើប្រហ្មហើយបូកតែ10បូក12 13ទេប្រហ្មអូខេប្រហ្មតោះទៅទស្សនាការបាញ់ការអូសរែងទាំងអស់គ្នាហ្នឹងហើយ Hello អូប្រហ្មអូស៊ីដែលកំពុងទៅតាមដានទស្សនាវីដេអូខ្ញុំបាទមួយនេះទាំងអស់គ្នាលោកស្វាគមន៍អបរសាជាថ្មីចូលមកកាន Channel ខ្ញុំបាទ KNKB Gaming ម្ដងទៀតប្រហ្មបាទអូខេប្រហ្មកថានេះយើងមានកន្លឹះបន្តិចបន្តួចបាទសម្រាប់ការចែកមលែកការអូសរែងខ្ញុំបាទឲ្យអបរទស្សនាហ្នឹងហើយអូខេហើយរបៀបអូសរែងគឺអបរចុះឲ្យឆ្ងាយឆ្ងាយពីជាហៀងជាហៀងផ្លូវយន្តហោះអញ្ចឹងណាប្រហ្មអបរត្រូវហោះដល់អែបគៀនបំផុតអបរហ្មងហ្នឹងហើយបាទខ្ញុំលេងគឺខ្ញុំលេងបែបហ្នឹងប្រហ្មហើយឥឡូវរែងខ្ញុំគឺថាបានផ្កាយ2ហើយហើយអបរចាំទស្សនាដល់ចប់ហ្នឹងហើយគឺថារែងខ្ញុំពេញនៅផ្កាយ2តែម្ដងប្រហ្មបាទនិយាយទៅពេញ 100% តែម្ដងបាទលោកច្បាស់បាត់អបរបែកគ្នាដូចជា3ថ្ងៃអញ្ចឹងប្រហ្មអូខេបាទហើយនឹកអបរខ្លាំងមែនទែនអូខេ I love you ហើយនេះដែរគឺខ្ញុំមកចេញវីដេអូអូរែងជាបន្តទៀតប្រហ្មបាទហើយគឺថារែងខ្ញុំបាន4260អបរអូខេហើយករែងបច្ចុប្បន្នឥឡូវគឺថានៅផ្កាយ1ព្រោះអីដកវិញដូចជាដក23អញ្ចឹងប្រហ្នឹងហើយធ្លាក់វិញអញ្ចឹងហើយឥឡូវគឺ Free Fire បានអាប់ដេតបាត់ទៅហើយអញ្ចឹងគឺខ្ញុំមានតែវីដេអូបាញ់ការប្រយុទ្ធមិញដើម្បីឲ្យអបរទស្សនាបងប្អូនគ្នាហើយអបរនាំថ្មីបបិញចិត្តវីដេអូអស់រែងនេះអបរកុំភ្លេចចុច Subscribe ដាក់រូបកណ្ដឹងនៅ Channel ខ្ញុំបាទម្នាក់មួយផងប្រហ្នឹងដើម្បីបានវីដេអូថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃហើយស្រាប់អបរដែលចាស់ចាស់កុំភ្លេចជួយចុច like ចុច comment ម្នាក់មួយមកប្រាប់ដែរអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការរត់មកដល់ map ខ្ញុំហើយគឺថា map ខ្ញុំនៅយកទៅខ្ញុំព្យាយាមរត់មកដល់ច្រាំងប្រហ្មមកដល់គៀនគៀនអញ្ចឹងណាព្រោះអីបើសិនយើងនៅមកដល់គៀនអញ្ចឹងគឺវាអត់សូវមានមនុស្សទេហ្នឹងហើយបើថាយើងចោះចោះនៅចិត្តចិត្តផ្លូវយន្តហោះគឺថាមនុស្សច្រើនមែនតើហើយស្រាប់រើខ្ញុំមនុស្សអស់លឿនទេប្រហ្មសូនទី1អីជួនកាលសល់10នាក់សល់15នាក់អីទេអញ្ចឹងគឺថារែងកាន់តែធំមនុស្សកាន់តែអស់លឿនហើយគីឡូក៏កាន់តែតូចដែរប្រហ្មឥឡូវខ្ញុំធ្វើការរើសអាយធមនៅកោះនេះឲ្យរៀងយូរសិនប្រហ្មហើយចាំយកទៅខ្ញុំលេងក្នុងស៊ូណាប្រហ្មលេងក្នុងស៊ូដូចដើមអញ្ចឹងហ្នឹងឯងស្រាប់អបរោដែរអស់រែងធំរែងអីអបរោលេងក្នុងស៊ូទៅគឺធានាថារែងឡើង 100% តែម្ដងប្រហ្មបើយើងចេញទៅដើររកមនុស្សហ្មងអាហ្នឹងភាគរយឈ្នះគេគឺវាមានតិចអបរោបើសិនជាយើងចាញ់គេគឺថាដកច្រើនមែនតើហ្នឹងឯងហើយសម្រាប់ខ្ញុំផ្ទាល់គឺមួយសើខ្ញុំបោកបានតែ13 12រែងទេប្រហ្មហ្នឹងឯងអញ្ចឹងគឺខ្ញុំលេងប្រយ័ត្នខ្លាំងមែនតើបាទជៀសវាងការដករែងអូខេហើយខ្ញុំនឹងយករែងបន្តបន្តទៀតប្រហ្មបាទហ្នឹងឯងខ្ញុំនឹងព្យាយាមអូសរែងជាបន្តបន្តទៀតឥឡូវគឺថាខ្ញុំបានផ្កាយ2ហើយឥឡូវខ្ញុំធ្វើការកើបលើផ្ទះនេះសិនប្រហ្មដាក់មានកើបសិនហើយការកើបព្រោះខ្ញុំនេះគឺថាមិនមែនកើបលក្ខណៈថាអត់បាញ់គេសោះទេប្រហ្មយើងកើបដែរលក្ខណៈថាមនុស្សស្រកអស់បានយើងចេញបាញ់អញ្ចឹងណាមនុស្សស្រកត្រឹម10នាក់ជាង12 13នាក់អីអាហ្នឹងខ្ញុំចាប់បានចេញបាញ់បានហើយព្រោះថាមនុស្សនៅលើហ្នឹងគឺថាដកប្រដកច្រើនអញ្ចឹងឥឡូវខ្ញុំដាក់លូតឲ្យធំជាបន្តទៀតទៅប្រហ្មបាទខ្ញុំមកលើតិចទៀតដោយសារតែនៅលើគឺអត់មានខ្ញុំអត់ទាន់មានអាយធមអីគ្រប់គ្រាន់អញ្ចឹងណាតកក៏អត់សូវមានអីក៏អត់សូវមានអញ្ចឹងទៅអត់ទៅការរើសឈាមមកច្រើនទេសាប់ប្រហ្មហើយយើទៅខ្ញុំបិទដាក់កន្លែងនោះប្រហ្មអញ្ចឹង 0C អត់សូវបាយឈាមអត់ឃើញអីទេយើទៅរត់ដូចលេងធម្មតានៅក្រៅ 0 ធម្មតាអញ្ចឹងណាហើយទូសាប់ខ្ញុំឥឡូវវាស្មូតវាល្អប្រហ្មអូខេបាទវាលេងកៀងវិញវាលេងកៀងទៀតប្រហ្មអូខេអូខេប្រហ្មឥឡូវខ្ញុំធ្វើការរត់ចេញពីស្រូនបដាបដាសិនណាប្រហ្មដោយសារតែស្រូនចាប់ដើមទៅមកតង់ទៀតអីចឹងណាតង់ទី1មិញគឺបានឈប់ហើយឥឡូវចូលតង់មកតង់ទៀតហ្នឹងបាទអញ្ចឹងស្រូនប៉ុណ្នេះខ្ញុំអាចរត់ចេញបានយ៉ាងងាយស្រួលតែម្ដងប្រហ្មបាទហើយមនុស្សសល់20នាក់ទៀតប្រហ្មសើហ្នឹងដូចជាមនុស្សរៀងតឹងតិចប្រហ្មបាទពីមុនមកដូចមនុស្សអស់លឿនខ្លាំងមែនតើតែមិនថ្មីទេបាទធ្វើការរត់ចេញហ្នឹងហើយខ្ញុំនឹងយកខៀលឲ្យច្រើនតែម្ដងប្រហ្មបាទអូវាមិនច្រើនទេឡះណាស់ណាទេប្រហ្មហ្នឹងឯងរែងធំយើងអាចយកខៀលច្រើនបានទេប្រហ្មដោយសារតែយើងលេងកើបអញ្ចឹងមិនមែនលេងចាញ់បានទេអូខេឥឡូវមនុស្សសល់19នាក់ទៀតទេប្រហ្មឥឡូវធ្វើការរត់ចេញសិន
អូខេមកឃើញមនុស្សមួយបាទធ្វើការរត់សិនបាទបាត់តង់ប្រអល់ទេប្រូយើងរត់ឲ្យបានផុតមុនគេចាំយើងបាញ់អាហ្នឹងបានស្រួលអូខេរត់តោះទៅកាប់បាញ់ប្រូ39 39 28 31 35ដាច់បាត់ទៅហើយបាទអូខេប្រូឡើយសល់17អ្នកទៀតយើងបានមកឃៀលទៅតែបានមកឃៀលទេប្រូហើយខ្ញុំនឹងព្យាយាមយកឃៀលជាបន្តបន្តទៀតប្រូហើយរៀងនិយាយច្រើនទៀតប្រូហ្នឹងហើយអូខេបាទសង្ឃឹមតប្រូមិនប្រកែប្រកាន់ខ្ញុំបានទេហ្នឹងហើយគឺខ្ញុំនិយាយបាយច្រើនអញ្ចឹងអូខេខ្ញុំកន្លែងនិយាយទៅវាខុសឆ្គងកន្លែងណាក្ដីក៏សូមអបអរខន្តីអភ័យទោសដល់រូបខ្ញុំបានផងដែរអូខេឥឡូវយើងរត់មើលឆ្វេងមើលស្ដាំអបអរបាទកុំរត់ត្រង់ពេកហ្នឹងហើយយើងមើលក្រោយមើលមុខមើលឆ្វេងមើលស្ដាំយទៅអស់រហូតគឺយើងប្រយ័ត្នមុខក្រោយអញ្ចឹងណាអបអរឥឡូវឃើញដូចជាឃើញមនុស្សនៅក្នុងត្រប់មួយទៅកាប់បាញ់មិនបានដាច់ស្អាតអូខេប្រូអម14គឺថាឈឺខ្លាំងមែនទែនណាប្រូអម14 45 45តែម្ដងមកយើងខប់សេរីតែម្ដងឥឡូវបាន2ខៀលប្រូហើយមនុស្សសល់13នាក់ទៀតអញ្ចឹងខ្ញុំអាចនឹងមានឱកាសបានខៀលច្រើនដែរចុះអូប្រូបានហ្នឹងហើយហើយចាំសម្រាប់អូប្រូដែលចង់ដឹងកម្លាំងហេរ៉ូណាខ្លាំងខ្លាំងទៀតអូប្រូអាចខមមិនខាងក្រៅបានចាំខ្ញុំប្រាប់ពីកម្លាំងហេរ៉ូប្រូយើងទៅការផ្គុំកម្លាំងហេរ៉ូគឺវាមានច្រើនវាមានខ្លាំងច្រើនអញ្ចឹងណាប្រូសម្រាប់កម្លាំងហេរ៉ូដែលខ្ញុំផ្គុំនេះគឺវាមានលក្ខណៈបែបផ្សេងផ្សេងខុសគ្នាអញ្ចឹងណាវាមានអាពេលដែលគេបាញ់ទៅវារត់លឿនអាពេលដែលគេបាញ់ទៅវាក្របរត់លឿនត្រូវក្របអញ្ចឹងគឺរត់លឿនអញ្ចឹងណាប្រូណាអូខេបាទឥឡូវយើងមកនិយាយការបាញ់វិញប្រូឥឡូវឃើញមនុស្សមួយទៀតបាញ់បាទអត់អ្វីក៏ប្រាត់ដែរនៅលើនឹងអញ្ចឹងប្រូអប្រូឃើញយីទៅក្លោកើបណាប្រូអាប៉ៃនោះផាច់កើបនៅលើដបលប្រូអញ្ចឹងមនុស្សរៀងនៅសល់ច្រើនរៀងអត់ងាយអស់អញ្ចឹងណាឥឡូវខ្ញុំដូចជាលឺសលេងត្រឹបត្រឹបនៅមុខផ្ទះប្រូលឺសលេងរត់តែមិនរត់ចិត្តទេប្រូដូចជារត់រៀងឆ្ងាយដែរខ្ញុំធ្វើការដើររត់ទៅប្រូនោះណាចាមិនខ្ញុំលឺច្បាស់ខ្លាំងដែរប្រូសលេងឡើយមួយសិនប្រូហើយខ្ញុំលេងដាក់កាសប្រូបាទហ្នឹងឯងឥឡូវដូចជាអត់ឃើញទេប្រូអត់ឃើញទេបាទលើប៉មណាប្រូលើប៉មណាដូចជាអត់មានទេមិញគេយកលឺសរិបជើងច្បាស់ខ្លាំងណាស់ប្រូដល់ថាកាមើលសិនប្រូនោះប្រូបាទនៅផ្ទះពីរជាន់ម្នាក់ហ្នឹងផ្ទះពីរជាន់មានម្នាក់នោះបាទតើហើយថាការរត់ទៅមើលសិនយ៉ាឥឡូវលបលបប្រូព្រោះអីយើងគេអត់ឃើញយើងទេហើយនេះឡងធ្វើការបាញ់សិនប្រូបាទមកហើយតាំងស្កោបៀបៀបបុកចូលទៅប្រាប់ដែរបាទគាត់ស្លេកស្លេកឈាមហ្នឹងនេះបាទយ៉ាប៉ែដាក់រ៉ូណាល់ដូផងដាក់រ៉ូណាល់ដូបាញ់ចូលបាញ់គូតតែម្ដងអូខេប្រូឡើយបាន4ឃីលហើយហ្នឹងដាក់រ៉ូណាល់ដូអីកន្លែងហ្នឹងប្រាប់ដែរបាទឥឡូវយើងកុំពួករើសអាចធ្វើពេលប្រូយើងអាចនឹងមានមនុស្សមកស៊ីពេលយើងគាត់ថាបានដែរអូខេឥឡូវខ្ញុំដូចជាលឺសរុបជើងមកទៀតប្រូបាទលឺសលេងមនុស្សមកហើយនៅណាចេះអីចាំមកពីក្រោយមកបាញ់នឹងមកស្មប់អូមកបាយក្បាលខ្ទេចតែម្ដងវ៉ាវបាយក្បាលស្អាតប្រូបាទឥឡូវបាន5ខៀលប្រូបាទយ៉ាសើនេះគឺថាខៀលខប់ខប់តែម្ដងឥឡូវខ្ញុំនឹងយកខៀលជាបន្តទៀតប្រូកើបតែកើបខ្លាំងប្រូបាទមិនមែនកើបអត់បានខៀលទេហ្នឹងឯងកើបខប់សេរីតែម្ដងបាទឥឡូវថាការរើអាយធមជាបន្តទៀតសិនប្រូដូចជាមានអីទេប្រូតោះយើងទៅយើងទៅដើរបាញ់ហ្មងប្រូខ្ញុំឈប់កើបហ្នឹងខ្ញុំធ្វើការដើររកមនុស្សបាញ់តែម្ដងបាទមនុស្សសល់4នាក់ទៀតទាំងយើងអញ្ចឹងប្រូណាហ្នឹងអូខេបាទហើយខ្ញុំនឹងយកខៀលជាបន្តទៀតនិយាយទៅយកខៀលតែមិនទាន់ឃើញបាញ់ទេផងឥឡូវយើងប្រយ័ត្នទីប្រូបាទហើយបងខ្ញុំអត់បានលេខ1គឺខ្ញុំបោកតែ7រៀងទេប្រហែលតែ7រៀងទេអូខេតែបងខ្ញុំចប់លេខ1អាហ្នឹងខ្ញុំបាន14រៀង13រៀង12រៀងអីចឹងទៅតាមខៀលតិចខៀលច្រើនប្រហែលនោះតែបងខ្ញុំអត់ចប់លេខ1ឧទាហរណ៍ឥឡូវហ្នឹងខ្ញុំងាប់ចឹងគឺខ្ញុំបោកតែ7បោកតែអីទេហ្នឹងបោក10អីទេតែបើចប់លេខ1អាហ្នឹងចំណេញវិញប្រហែលចំណេញរៀងអូខេឥឡូវនៅតែ3នាក់ទៀតតែប្រហែលថាការរត់ចូលស៊ូនសិនមកបើជាអត់មានមនុស្សទេអត់ដឹងថា2នាក់ទៀតនៅណាទេប្រហែលអាយ៉ាប្រលឺសរុបជើងអីនៅណានេះបាទអង្គុយស្អីប្រាត់អើបាទវ៉ាវបាយក្បាលស្អាតតែម្ដងប្រហ្មាអាប៉ៃនេះអង្គុយអត់មានកំភ្លើងអត់មានកតាបអត់មានអីទេប្រហ្មាអាប៉ៃមិនផាច់ជិកើបដែរប្រហ្មាផាច់ជិតឹមចុះមកពីណាពីណៃដែរតាមើលឥឡូវនៅមួយស្មើទៀតទេប្រាដើបាទឥឡូវខ្ញុំបាន6ខៀលហើយបាទខប់សេរីតែម្ដងខៀល
យើទៅ kill អ្នកកើបប៉ុណ្ណឹងគឺថាច្រើនណាស់ប្រូហ្នឹងឯងកុំឲ្យតែប្រ kill ពីគេបោះលុតកាប់បាញ់បាយក្បាល3134ទៀតបាត់ទៅហើយវ៉ាវអត់ថាកាប់បុកចូលភ្លាមភ្លាមប្រូបាទហើយខ្ញុំនឹងពេញរែងឯងអូខេបាទថាការលោតបាញ់ហ្នឹងបាញ់លេងមកស្នប់ពីស្នប់ដាច់បាត់ទៅហើយអូខេប្រូបាទឥឡូវប្រូចាំមើលរែងខ្ញុំទាំងអស់គ្នាហ្នឹងឯងថាចាំមើលរែងខ្ញុំពេញដែរឬទេប្រូទាំងអស់គ្នាបាទអូខេប្រូវីដេអូនេះគឺដល់ទីបញ្ចប់ហើយហ្នឹងអរគុណអរប្រូអរស៊ីទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយសាជាថ្មីបាយបាយ